Cầm này cách cả tiền chả con từ ngọc khí chân môn bay đai để kêu cài cầm này cái cả tiền ở con ở lớn này kêu sông an vật hiến cầm này cái cả tiền được bao nhiêu chỉ môn sân á môn nâng nhẹ kêu cài con tập cho rung an cho môi nâng nhẹ kêu cho đơn rớt việc nông rõ óc xăm rác do từ bóng bánh nông trần lót việc cá miền nấy nâng trong đặt chuối ban trần trần chân đọc an nông rõ việc học khí tê vật á quân lứ vị bắt sạch khí play lá sốt môi để kêu nè vận tải để kêu mình chỉ ở cồn té con tạc án đấy nè sôn vai bóng cúng pre sản bột pranya mút mốt lơ lục cá chia kêu này mình đốt nừng cho chị chói trong trang tesna pro đại sản sôn vai bóng cúng pre thọt lấy đốt ngay ai cầm chắc hot hộp ngừng ngất chắc đo trai sổ quát krông ạc mà bóng cúng pre sóng ông sao vét smart smart bột sạch ná trong sơ body sạch ó nhung bếp cắt ná xuống quần tiền tập dấn xuống một vơi cho mùi nâng đẹp luôn từ ọc này nè tập dấn xuống vai bằng cúng bếp sản bột pra nhà một mốt lơ lục cả chia cru này một nút nâng nâng ngày đại cốt chả tê vật đà nè tê vật ná trong trang tesna pro đại sản sông vai bóng cúng bếp thọt lấy đồi đại cốt chà đồi quần lư ngày nhá lại những một bên việt thá quần lư đồi quần lư ngày ai cầm chắc hot hộp ngon ngất chà chài đại cốt ok chà bị bắn á lại nâng chà bị bắt đo trai sụp vắt cục ạc mà bóng cung bếp sáng ông sao biết tập ai đại cốt ok nè sạch thìa sạch thìa smart smart bột sạch nè trong sơ body sốt ó rồi đại cốt nơi trong khảo giúp bị cái lại pla nó chà ok nè lại pla nhung bếp cắt ná xôm quần tiền ok chẳng bắt đầu vì nè kêu bàn cai nơi còn lại cái cá tết học con tiếng học ní hết nè kêu chưa chạy thang con tiếng học ní và có chỉ thuộc bàn trần trớ hai bà sơn chỉ mình cả lại nè khó xung con cài bàn trần trớ cả nè kêu tiếng học ní đấy chứ là lời nước môn nâng chiên châu từ đó mê đến mấy nè kêu có mình click đáy nơi cao làm đặt mê đến chắc rồi bao giờ tiếng học ní chẳng con tiếng học ní đây cha bàn này thực tế thằng ca vì ngày môn giờ riêng đòn này hay cốt cho nên nè kêu tiếng mới ok nè chẳng ngày muốn cư dương riêng đo sầm nế để tôi từ nướng ca bông bánh ăn tập bắp cầm nát chia sẻ xe còn nó hay dương riêng nơi tập qua tí mà rồi cũng mùi chẳng dân bàn vừa rồi ọc từ hai chẳng là lớn nước sông châu màu mê riêng mấy chú mùi nâng nẹ kêu tiếng ọc này tay mặt đơn nè tập chà con cô tiếng ọc này chẳng là lớn nước sông mà châu rung ăn chúng nó chơi chú mùi nâng nẹ kêu tiếng ọc này nè tập phía sạc máy tông bố tim rồi bằng muối đo tông bố tim rồi bằng pì máy page 106 to 107 การ start listening เนี่ยพูดตามบทศาสนาเดินบท list มาจ้ะซึ่งคุณโกจึงเอาขี้ไม่เรียนดอกบอกเยอะจะเรียนในไงนั่นคือติดต่อถึงในการ start ซึ่งทำไมเอาการ start ดอกบอกคุณโกจึงเอาขี้บานฉบับหล่อหล่อดิฉันให้ส่งมาอันเปียกกระลึกชิมวยในดูชิมวยสนนั้นจึงเปียกกระลึกบอกเยอะมีจำนวนปูนเปียกตัดจึงจะรู้อันจึงเอาขี้นั้นเปียกคนลึกมวยบวชนักเปียกจีเกติยาโจกันเพศจีสามนะตามฉบับศาสนาหรือตามลัทธิหนามวยอุติหอปูซ้ำบวชซองคนมาได้เปียกกระลึกติปีสามนะนักเปียกจีเลี้ยมเนี่ยเติงปลอบประทัวเพื่อกายวิจารจัดเอาสงบจากบ้านเนี่ยรุมหมอกบ้านอุติหอจีตาขยงบ้านบวชจีสามนะเปียกกระลึกติใบอุดน้อมนักเปียกจีคนเลี้ยมปัวล้อปลอกซาไหลหนาอุติหอมนุษย์มีนอุดมกเตะโรแมนปานเจียตีสระลังในมหาชนพิกลึกติบุญกะเล็กแค่ปีจีเนียมสิกได้สร้างมองจัดอุติหอการเล็กบองกะเล็กคือดังใบหลงดอกกัน
ចាអញ្ចឹងបន្ទាប់ពីកូនទាំងអស់គ្នាបានចូលរួមអានពាក្យកលឹះជាមួយនឹងអ្នកគ្រូរួចហើយអញ្ចឹងសូមកូនទាំងអស់គ្នាបើកសៀវភៅពុម្ពរបស់យើងនៅទំព័រទី106ទាំងអស់គ្នាណាកូនទាំងអស់គ្នាអញ្ចឹងបន្ទាប់ពីកូនទាំងអស់គ្នាបានបើកសៀវភៅពុម្ពរបស់យើងរួចរាល់មកហើយនៅទំព័រទី106អញ្ចឹងឥឡូវនេះសូមកលេចមើលទៅលើអត្ថបទកំណាព្យរបស់យើងទាំងអស់គ្នាណាអញ្ចឹងនៅក្នុងអត្ថបទកំណាព្យហ្នឹងសូមកូនទាំងអស់គ្នាស្ដាប់ដោយយកចិត្តទុកដាក់ហើយនឹងបំពេញខ្លឹមសារកំណាព្យជាមួយនឹងអ្នកគ្រូណាកូនថាពាក្យទី1គេបំពេញអីគេទី2បំពេញអីគេកូនណាចាតោះអញ្ចឹងអ្នកគ្រូអានហើយបំពេញតែម្ដងបន្ទាប់ពីអ្នកគ្រូបានបំពេញហើយរួចជាស្រេចអ្នកគ្រូនឹងច្រៀងឲ្យកូនទាំងអស់គ្នាស្ដាប់ទាក់ទងទៅនឹងបទកតិណាតោះអញ្ចឹងតាំងពីដូនតាខ្មែរជឿឯណាកូនខ្មែរជឿសាសនាណាកន្លែងហ្នឹងអញ្ចឹងកន្លែងហ្នឹងគឺបំពេញពាក្យថាសាសនាអូខេខ្មែរជឿសាសនាសាមណគោតមព្រះអង្គនាំផ្លូវដើរទៅឧត្តមប្រកាន់ក្រឹតក្រមអូខេកន្លែងហ្នឹងបំពេញពាក្យថាក្រមប៉ុណ្ណាក្រឹតក្រមល្បីគ្រប់ទិសទីខ្មែរឲ្យកូនបួសជាព្រះសង្ឃព្រោះតាមប្រពៃណីបួសដើរ3សងគុណលោកទាំងឯដែរកូនទាំងពីរនឹងទូននេតិថែពុទ្ធសាសនាអញ្ចឹងវាបន្តគឺទូននេតិណាបើបានបួសហើយអ្នកកុំកន្តើយអូខេកន្តើយកុំឲ្យមូសាគោរពព្រះធម៌ព្រះពុទ្ធផងណារៀនសូត្រធម៌អាអូខេណាហើយហ្នឹងគឺធម៌អាព្រះត្រៃបិដកលះបង់កាលេសកម្មគុណដែលស្រេះអូខេស្រេះដោយព្យុះបោកគឺពាក្យថាបោកប៉ុណ្ណោះកំចាត់មហោទោសោអាក្រក់អូខេអាក្រក់កុំឲ្យវល់វក់ជាប់ក្នុងអាត្មាកុំបួសលេងបួសធ្វើជាក្មេងអូខេក្មេងណាបួសនោមខូចការបាត់បង់ជំនឿព្រះពុទ្ធសាសនាបួសមិនជ្រះថ្លាអូខេជ្រះថ្លាបួសសំទ្រពចាបន្ទាប់ពីកូនបានស្ដាប់អ្នកគ្រូអានអត្ថបទកកតិឲ្យកូនទាំងអស់គ្នារួចមកអ្នកគ្រូជឿជាក់ថាកូនទាំងអស់គ្នាប្រកបជាបំពេញត្រូវណាហើយនេះអ្នកគ្រូបានសរសេរឲ្យកូនទាំងអស់គ្នាបន្ថែមដើម្បីងាយស្រួលនៅពេលដែលយើងជ្រៀងបទកកតិអញ្ចឹងងាកមកមើលបទកកតិរបស់យើងវិញបន្ទាប់ពីយើងបានបំពេញខ្លឹមសារកំណាព្យរួចហើយអញ្ចឹងកូនទាំងអស់គ្នាតើដឹងឬទេថាបទកកតិមួយវគ្គតើមានប៉ុន្មានឃ្លាដែរកូនចាបទកកតិមួយវគ្គគឺមានចំនួន7ឃ្លាហើយមួយឃ្លាគឺមាន4ជាងស្មើគ្នាណាអញ្ចឹងសូមមកចូលរួមជ្រៀងកំណាព្យជាបទកកតិជាមួយនឹងអ្នកគ្រូទាំងអស់គ្នាណាកូនចាតោះតាំងពីដូនតាខ្មែរជឿសាសនាសាមណគោតមព្រះអង្គនាំផ្លូវដើរទៅឧត្តមប្រកាន់ក្រឹតក្រមល្បីគ្រប់ទិសទីខ្មែរឲ្យកូនបួងជាព្រះសង្ឃព្រំតាមប្រពៃណីបួសដើម្បីសងគុណលោកទាំងពីរនឹងទួនាទីថៃពុទ្ធសាសនាបើបានបួងហើយអ្នកកុំកន្តើយកុំឲ្យពូសាព្រះគោរពព្រះធម៌ព្រះពុទ្ធផងណារៀនសូត្រធម៌ព្រះត្រៃបិដកលះបង់កាលេងកម្មគុណដែលស្រេងដូចព្យុះបោកបង់កំចាត់មកហៅទោសោអាក្រក់កុំឲ្យវល់វង់ជាប់ក្នុងអាត្មាកុំបួសលេងបួសធ្វើជាក្មេងបួសនោមខូចការបាត់បង់ជំនឿព្រះពុទ្ធសាសនាបួសមិនជ្រះថ្លាបួសសន្ទ្រពចាបន្ទាប់ពីអ្នកគ្រូបានច្រៀងបទកកតិឲ្យកូនទាំងអស់គ្នារួចមកឥឡូវនេះសូមកូនទាំងអស់គ្នាមកស្ដាប់ទាក់ទងទៅនឹងខ្លឹមសាររបស់អ្នកបួសតាមពុទ្ធសាសនាថាវាមានន័យថាម៉េចនៅក្នុងកំណាព្យមួយទៅណាកូនទាំងអស់គ្នា
ចាកូនទាំងអស់គ្នាអញ្ចឹងបន្ទាប់ពីអ្នកគ្រូបានច្រៀងបទកតេឲ្យកូនទាំងអស់គ្នាស្ដាប់រួចហើយឥឡូវនេះអ្នកគ្រូក៏សូមមកបញ្យល់អត្ថន័យមេរៀនរបស់យើងបន្តិចសិនណាចាអញ្ចឹងយើងឃើញថាតាំងពីបុរាណកាលមកខ្មែរយើងភាគច្រើនគាត់មានជំនឿលើព្រះពុទ្ធសាសនាមែនតើហើយពីព្រោះគាត់យល់ឃើញថាវាគឺជាផ្លូវមួយដែលនាំឲ្យពួកគាត់ទៅកន្លែងមួយដែលស្ងៀមស្ងាត់ហើយមានសេចក្តីសុខទៀតហើយបើសិនជាគាត់អនុវត្តតាមព្រះពុទ្ធសាសនាគឺមានន័យថាគាត់នឹងមានជីវិតមួយដែលល្អប្រសើរដូច្នេះហើយប្រជាជនខ្មែរភាគច្រើនណាគាត់ឲ្យកូនរបស់គាត់បួសជាព្រះសង្ឃពីព្រោះការបួសជាព្រះសង្ឃគឺវាមានអត្ថន័យច្រើនដូចជាទី1គឺបួសដើម្បីសងគុណដល់ពុកម្ដាយហើយចំណែកឯមួយទៀតគឺបួសធ្វើជាទុននទីដើម្បីថែរក្សាព្រះពុទ្ធសាសនាឲ្យបាននៅគង់វង្សបន្តទៅទៀតអញ្ចឹងអ្នកគ្រូសូមបញ្យល់អត្ថន័យមេរៀនរបស់យើងទាក់ទងទៅនឹងកំណាព្យអ្នកបួសតាមព្រះពុទ្ធសាសនាតែប៉ុណ្្នេះសិនណាអញ្ចឹងឥឡូវនេះអ្នកគ្រូនឹងមានសំណួរឲ្យកូនទាំងអស់គ្នាធ្វើចាំមើលថាកូនទាំងអស់គ្នាយល់បានប្រមាណដែរទាក់ទងទៅនឹងការស្ដាប់អ្នកបួសតាមពុទ្ធសាសនាណាកូនចាកូនទាំងអស់គ្នាអញ្ចឹងឥឡូវនេះសូមមកចូលរួមអានសំណួរជាមួយនឹងអ្នកគ្រូទាំងអស់គ្នាណាកូនសំណួរទី1តើខ្មែរយើងមានជំនឿលើសាសនាអ្វីខ្លះទី2តើខ្មែរយើងឲ្យកូនប្រុសកោសក់បួសដើម្បីអ្វីទី3ដើម្បីរក្សាពុទ្ធសាសនាតើអ្នកបួសធ្វើដោយប្រេចខ្លះទី4តើតាមជំនឿអ្នកបួសគោរពតាមពុទ្ធអាវាទត្រឹមត្រូវនឹងទៅកើតនៅទីណាចាកូនទាំងអស់គ្នាអញ្ចឹងសំណួររបស់យើងគឺមានចំនួន4សំណួរដូច្នេះហើយអ្នកគ្រូនឹងទុកពេលឲ្យកូនទាំងអស់គ្នាចំនួន5នាទីដើម្បីឆ្លើយនៅសំណួរទាំង4ហ្នឹងណាបាទចាកូនទាំងអស់គ្នាអញ្ចឹងរយៈពេល5នាទីដែលអ្នកគ្រូបានទុកឲ្យកូនរួចមកហើយឥឡូវនេះក៏ឈានចូលមកដល់ហើយអញ្ចឹងសូមទៅកលេចមើលឬក៏ទិញពុតចម្លើយដែលកូនបានឆ្លើយសំណួរអំបញ្ញមិញជាមួយនឹងអ្នកគ្រូទាំងអស់គ្នាចាំមិនថាត្រូវឬក៏ខុសហើយឬក៏កូនឆ្លើយបានត្រឹមត្រូវដូចអ្នកគ្រូដែរឬទេណាបាទអញ្ចឹងមុននឹងអ្នកគ្រូអានចម្លើយទី1ឲ្យកូនអ្នកគ្រូក៏សូមឲ្យកូនទាំងអស់គ្នាទៅមើលសំណួរទី1ម្ដងទៀតទាំងអស់គ្នាណាតាមមួយគេសួរថាតើខ្មែរយើងមានជំនឿលើសាសនាអ្វីខ្លះអញ្ចឹងចម្លើយរបស់អ្នកគ្រូគឺខ្មែរយើងមានជំនឿលើពុទ្ធសាសនាទី2តើខ្មែរយើងឲ្យកូនប្រុសកោរសក់បួសដើម្បីអ្វីតាមចម្លើយទី2ខ្មែរឲ្យកូនប្រុសកោរសក់បួសដើម្បីសងគុណទៅពុកម្ដាយសំណួរទី3ដើម្បីរក្សាពុទ្ធសាសនាតើអ្នកបួសធ្វើដោយម្ដេចខ្លះចម្លើយរបស់យើងទី3ដើម្បីរក្សាពុទ្ធសាសនាអ្នកបួសប្រតិបត្តិតាមពុទ្ធវត្តឲ្យបានខ្ជាប់ខ្ជួនទី4តើតាមជំនឿអ្នកបួសគោរពតាមពុទ្ធអាវាទត្រឹមត្រូវនឹងទៅកើតនៅទីណាតាមចម្លើយរបស់យើងទី4តាមជំនឿអ្នកបួសគោរពតាមពុទ្ធវត្តត្រឹមត្រូវនឹងទៅកើតនៅខាងសួគ៌និងនិព្វានចាអញ្ចឹងបន្ទាប់ពីកូនទាំងអស់គ្នាបានឃើញនៅកំណែសំណួររបស់អ្នកគ្រូរួចមកអ្នកគ្រូសង្ឃឹមនិងជឿជាក់ថាកូនទាំងអស់គ្នាប្រកាសជាឆ្លើយបានត្រឹមត្រូវដូចជាអ្នកគ្រូដែរណាចាកូនទាំងអស់គ្នាអញ្ចឹងបន្ទាប់ពីយើងបានកែសំណួរចម្លើយរួចរាល់អស់ទៅហើយដូច្នេះមុននឹងបញ្ចប់មេរៀនអ្នកគ្រូក៏មិនភ្លេចដែរកិច្ចការផ្ទះរបស់កូនទាំងអស់គ្នាណាអញ្ចឹងសូមមកមើលកិច្ចការផ្ទះជាមួយអ្នកគ្រូហើយចូលរួមអានកិច្ចការផ្ទះជាមួយនឹងអ្នកគ្រូទាំងអស់គ្នាណាចាកិច្ចការផ្ទះ homework ចូលជ្រើសរើសពាក្យក្នុងប្រអប់សម្រាប់យកទៅបំពេញក្នុងចន្លោះពាក្យការឲ្យមានន័យនិងចំណាត់ជួនបានត្រឹមត្រូវអញ្ចឹងពាក្យនៅក្នុងប្រអប់របស់យើងគឺមានចំនួន5ពាក្យណាអញ្ចឹងតើពាក្យទី1គឺក្រមទី2គឺពីរទី3គឺសាសនាទី4គឺនេតិទី5គឺផ្លូវអញ្ចឹងអ្នកគ្រូនឹងអានចំណុចនេះឲ្យកូនទាំងអស់គ្នាណាហើយយើងធ្វើទាំងអស់គ្នាកូនចាអញ្ចឹងតាំងពីដូនតាខ្មែរជឿអីគេបំពេញមកណាចាសាមណៈគោតមព្រះអង្គនាំចុចដើរទៅឧត្តមប្រកាន់ក្រឹបចុចល្បីគ្រប់ទិសទីខ្មែរឲ្យកូនបួសជាព្រះសង្ឃរស់តាមប្រពៃណីបួសដើមបីសងគុណលោកទាំងថ្ងៃណាគាត់នឹងទួចុចថែពុទ្ធសាសនា